ុកឆាប់ស្ទើចគួតឡប់ឡាយព្រោះកូនកំឡុងមិនមែនជារូបពងទេលុយបងសុទ្ធសមរាល់ខែអស់ដំឡៃដែរសុំចងដៃអូនលុយសុទ្ធសមដន់ដឹងស្រួនថ្ងៃនេះអូនកាសូមយកចងដៃ